អញនោះភរិយាតារាកំប្លែងពាក់មីទម្លាយពីមូលហេតុអាចទទួលយកការខលខូចនឹងស្រីរបស់ប្តីបានបើនិយាយដល់តារាកំប្លែងដ៏ល្បីឈ្មោះប្រចាំកម្ពុជានាពេលបច្ចុប្បន្ននេះប្រិមិត្តច្បាស់ជាអ្នកឃើញមុនគេនៅតារាកំប្លែងដ៏ល្បីឈ្មោះគឺលោកពាក់មីហើយអ្វីដែលចាប់អារម្មណ៍កាលពីពេលថ្មីថ្មីនេះប្រិមិត្តជាច្រើនច្បាស់ជាបានដឹងនៅរឿងរ៉ាវដែលភរិយារបស់លោកបានចូលពេទ្យសង្គ្រោះបន្ទាន់ពីបានអូក្លីនិកកែសម្ផស្សមួយកន្លែងដើម្បីដាក់សេរ៉ូមសាច់ស្អាតផងដែរហើយថ្មីថ្មីនេះបន្ទាប់ពីបានធូរស្រាលអំពីអាការៈភរិយារបស់តារាកំប្លែងរូបនេះបានបង្ហាញវត្តមាននៅក្នុងកម្មវិធីស្រីហ្វាន់ដោយបានបង្ហាញនូវការអរគុណដល់លោកពាក់មីដែលជាស្វាមីដែលបានជួយជីវិតរបស់ខ្លួនក្រោយជួបបញ្ហាភ្យួរសេរ៉ូមឲ្យស្បែកសនៅហាងកែសម្ផស្សមួយកន្លែងនោះរួចមកអ្នកស្រីជាសូធីមដែលជាភរិយានៃពាក់មីបានប្រាប់ថាបើកុំបានតែនៃពាក់មីប្រហែលជាលោកស្រីមិនមានជីវិតទេព្រោះក្រោយពេលមានបញ្ហានៃពាក់មីបានធ្វើដំណើរពីកន្លែងថតដែលនៅម្ដុំចម្ពោះវ័នជូនលោកស្រីមកមន្ទីរពេទ្យកាឡាម៉ែតភ្លាមៗតែម្ដងមិនតែប៉ុណ្ណោះលោកពាក់មីក៏បានផ្ដល់កម្លាំងចិត្តដល់ខ្លួនជាច្រើនទៀតក្រោយជួបរឿងអកុសលមួយនេះជាសុធីមបាននិយាយថាលោកស្រីដូចជាបានរស់ឡើងវិញម្ដងទៀតហើយក៏សន្យានឹងមិនឲ្យរឿងមួយនេះធ្លាក់មកលើខ្លួននិងកូនម្ដងទៀតឡើយអ្វីដែលគួរឲ្យកត់សម្គាល់នោះលោកស្រីជាសុធីមបាននិយាយបន្តនៅក្នុងកម្មវិធីនេះថាអ្នកស្រីពិតជាអរគុណដល់ស្វាមីជាខ្លាំងហើយចាប់ពីពេលនេះតទៅលោកស្រីនឹងឈប់ខឹងឈប់រោគរឿងនៃពាក់មីទៀតហើយលោកចង់ធ្វើអ្វីគឺលោកស្រីយល់ព្រមតាមទាំងអស់មិនត្រឹមតែប៉ុណ្ណោះលោកស្រីក៏បានសុំទោសស្វាមីនៅរឿងរ៉ាវមិនល្អដែលលោកស្រីបានធ្វើដាក់ស្វាមីនាពេលកន្លងមកជាចុងក្រោយលោកស្រីជាសុធីមក៏បាននិយាយថាគ្រប់គ្នាសុទ្ធតែដឹងថានាយពេកមីខលនឹងស្រីច្រើនតែហេតុអ្វីអ្នកស្រីអាចទ្រាំបានដោយសារលោកមានចំណុចល្អច្រើនហើយអាក្រក់តែរឿងមួយនេះគួរបញ្ជាក់ថាក្នុងចំណោមតារាកំប្លែងស្រកក្រោយនាយពេកមីតែងលេចលឺដំណឹងទំនាក់ទំនងស្នេហាជាមួយតារាស្រីស្អាតជាច្រើនតែយ៉ាងណាលោកពាក់មីនៅតែបំពេញតួនាទីជាស្វាមីល្អជាឪពុកល្អដែលធ្វើឲ្យភរិយារបស់លោកពិតជាស្រឡាញ់លោកខ្លាំងណាស់ហើយនេះក៏ជាមូលហេតុមួយចំនួនដែលលោកស្រីអាចទទួលយកនឹងការខលខូចនឹងមានស្រីរបស់ប្តីបាន